ចឹងបាទសូមរក្សាការគ្រប់គ្រងនេះឲ្យបានរហូតទៅបាទចាប់ពីពេលនេះតទៅបាទជាពិសេសគឺថ្ងៃទី10នេះបាទថ្ងៃទី10នេះគឺយើងប៉ះជាមួយនឹងក្រុមបាល់ទាត់បារ៉ែនម្ដងទៀតព្រោះនៅក្នុងពូលស៊ីនេះគឺមានក្រុមបាល់ទាត់បារ៉ែនមានហុងកុងមានអ៊ីរ៉ាក់មានអ៊ីរ៉ង់ហើយនៅកម្ពុជាយើងអញ្ចឹងបាទន័យថាក្នុងបាពូមាន5ប្រទេសមាន5ក្រុមអញ្ចឹងក្នុងមួយក្រុមត្រូវលេខ4ប្រកួតបាទក្នុងនឹងក្រៅដីអាហ្នឹងគឺតាមរូបមន្តដែលបា FIFA គេបានកំណត់ហើយឥឡូវគឺទៅតែនឹងចូលលេងបានចាប់ដើមការប្រកួតបានជុំទី2បាទសម្រាប់ការប្រកួតជើងទី1នៅទឹកដីកម្ពុជាយើងមកកាលពីម្សិលមិញអញ្ចឹងជើងទី2យើងទៅលេងនៅទឹកដីហុងកុងវិញហើយថ្ងៃទី10នេះយើងលេងមកប្រកួតទៀតបាទប៉ះជាមួយនឹងក្រុមបាល់ទាត់បារ៉ែនបាទនឹងហើយប្រូជឿនសវណ្ណឧត្តមឥឡូវបងប្អូនមកនិយាយរឿងហ្នឹងតើក្នុងមួយពូលមាន5ក្រុមអញ្ចឹងមកក្នុងទឹកក្នុងមួយក្រុមត្រូវលេង2ប្រកួតក្នុងនិងក្រៅដីអញ្ចឹងបានន័យថាក្នុងចំណោម5ប្រគូនោះគឺលេងខ្វែងគ្នាបាទលេងអស់ហ្នឹងហើយបុកដឹងឲ្យចូលសេចក្ដីបាទគាត់ថាអូដល់ហើយ1 1បាទមកអីសុទ្ធដល់សេរីដូចសាក់ខ្មែរលេងមួយបងរ៉ែបងមួយបារ៉ែនមកទៅអត់ទៅប្រូបងដឹងអត់ទៅហើយបាទបាទថ្ងៃទី10យើងជួបគ្នាម្ដងទៀតអាឡូបងម៉ៃតាមយោបល់ខ្ញុំម្សិលមិញបើមានមនីឧត្តមនឹងវឌ្ឍនាការតាំងទី2ហុងកុង21បាត់ហើយចូលប្រវែងចំចេះចូលអត់មើលស៊ីចន្ទធារីអីស៊ីចន្ទធាមកគ្រប់ដែលបុកបកគោលទីហ្នឹងអូយបើអ្នកគ្រប់ត្រូលសឹងទៅថាបោកក្បាលមកទៅខ្ញុំនឹងគេស៊ីចន្ទធាគឺលេខបំរុងទេតាំងទី2បានគ្រូវឹកដោដាក់ស៊ីចន្ទធាចូលប៉ុន្តែនៅពេលដែលគាត់ចូលព្រះអ្វីវាគឺផ្លាស់បដូរស្ថានភាពបើគាត់ធ្វើឲ្យខ្សែការពាររបស់បាក្រមបាល់ទាត់ហុងកុងនោះគឺជាបោកយបល់ហ្មងបើស៊ីចន្ទធាក៏លុកល្អណាម្សិលមិញតាំងទី2ណាតែយើងស្នាយប្រវៃមើលមកគ្របសិតបុកបកគោលទីហ្មងបើស្នាយនឹងស្នាយមែនទេហ្មងមកគ្របហ្នឹងជាឡើយល្អណាប្រហ្នឹងល្អហើយកម្មជាឡើយគេខ្លាំងណាលេងសើចមួយកម្មជាឥឡូវចេះលេងទីទីតាការអំបានទេចេះលេងបាល់ខ្លីបាល់អីណាល្អមើលតាតែយើងភ្លាត់ឲ្យក្រុមបាល់ទៅរងកងគេស៊ីមួយបើខ្មែរស្មើមួយឈ្នះមួយចាញ់មួយមិនវិញបងអាហ្នឹងយើងគិតមើលពិន្ទុសិនប្រូយើងត្រូវគិតមើលក្នុងចំណោមមកពូលហ្នឹងមាន5ក្រុមអញ្ចឹងយើងគិតមើលតាមក្រុមបើក្រុមណាចាញ់ប្រមាណស្មើប្រមាណហ្នឹងគេទូទាត់តាមហ្នឹងបើយើងគិតអញ្ចឹងយើងគិតមិនដឹងអាហ្នឹងទោះឲ្យយើងដឹងថា4ក្រុមទៀតហ្នឹងលទ្ធផលពួកគេហ្នឹងប្រមាណអីប្រមាណអាហ្នឹងបានយើងអាចបើទូទាត់គ្នាបានបើសិនជាយើងឆ្លងផុតវគ្គចាយពូលនេះគឺយើងទៅលេខជុំទី3ទៀតតែគាត់ថាក្នុងជុំទី2នេះយើងដូចប្របាដែរប្រវាយគិតមើលដោយរ៉ាក់ដោយរងឲ្យដោយបារ៉ែននេះសោះក្រុមបាល់ទាត់ខ្លាំងខ្លាំងហ្នឹងណាបើសិនក្លូវើលខាប់ដែរចឹងយើងនៅដំណាក់កាលវែងឆ្ងាយហ៎យើងមិនមានសម័យដល់បើជុំទី4ទេពីលឹកដែរមកដល់ជាគ្រូអង្វឹករបស់ក្រុមបាល់ទាត់គាត់និយាយចឹងគាត់ថាតើចង់ឃើញ idol របស់អ្នកជាជាងឃើញទង់ជាតិកម្ពុជារបស់អ្នកឬយ៉ាងណាគាត់ចង់គាត់សួរចឹងហើយម្សិលមិញហ្នឹងអ្វីដែលគាត់និយាយហ្នឹងគឺត្រូវហើយបាទទង់ជាតិដ៏ធំរបស់កម្ពុជាយើងត្រូវបានលាតត្រដាង
បាទក្រោមខ្សែភ្នែកបងប្អូនយើងរាប់ម៉ឺននេះសូម្បីតែអ្នកនៅតាមកិច្ចអធានហ្នឹងក៏គាត់ចំណាយពេលទេសនាតាមទូរទស្សន៍តាមទូរស័ព្ទដៃនៅលើផេកបាទពួកកម្មគូផ្សំហ្នឹងបើថាបូករួមទាំងអ្នកគ្រប់គ្រងទស្សនានៅតាមទូរស័ព្ទតាមទូរទស្សន៍ទីហ្នឹងងាប់ឲ្យរាប់លាននេះម្សិលមិញបាទមិនធម្មតាទេបាទសម្រាប់ជាអ្នកគ្រប់គ្រងនៅកម្ពុជាបាទជឿជាក់ថាឥឡូវហ្នឹងគឺអ្នកគ្រប់គ្រងរបស់យើងចាប់ផ្ដើមក៏ក្រើកឡើងវិញហើយបាទចាប់ផ្ដើមក៏ក្រើកវិញហើយសម្រាប់អ្នកគ្រប់គ្រងក្រោយតែបើយើងស្ងប់ស្ងាត់ទៅចង់មួយឆ្នាំជាងហើយពតកាលេសអាយទេបាទពតកាលេសអាយទេប្រូរ៉ូណាល់ដូលេងរ៉ូណាល់ដូលេងស្អីទេរ៉ូណាល់ដូគាត់មិនលេងល្មិចបើគាត់ត្រូវការតែ21គ្រាប់ទៀតទេណារ៉ូណាល់ដូដើម្បីបំបីកំណត់ត្រាខ្សែប្រយុទ្ធដែលលេងឲ្យក្រុមបាល់ទាត់ជំរឿជាតិដែលអាចមានគ្រាប់បាល់ច្រើនជាងគេរ៉ូណាល់ដូបច្ចុប្បន្នគាត់មាន89គ្រាប់ហើយខ្សែប្រយុទ្ធរបស់អេរ៉ង់អាលីដេអ៊ីមាន121គ្រាប់អញ្ចឹងបើសិនបើរ៉ូណាល់ដូរកបាន21គ្រាប់ទៀតគឺបំបីកំណត់ត្រាលីដេអ៊ីបានហើយបច្ចុប្បន្នគាត់ឈរលេខ2មាន89គ្រាប់ក្នុងដៃបាទហើយបងប្អូនអាចនឹងជឿជាក់អត់មើលទៅថាពូដូយើងរកបាន21គ្រាប់នេះសួស្ដីប្រូមេស៊ីមេស៊ីបាទគាត់នេះមើលតាមផេកប្រហែលប្រូ 82k ផេកបងសហព័ន្ធនេះ 82k ហើយ 82k បើយើងគិតពីមនុស្សវា82,000នាក់82,000នាក់អានឹងបូករួមទាំងនៅកីឡាឋាន60,000នាក់ទៀតវាបញ្ចូលមកវាចូល4ដល់100,000នាក់ជាងគាត់ហើយអានឹងយើងគាត់ទទួលលេខដែលយើងដឹងផ្លូវការទេចុះនៅមើលទួលទូផ្ទាល់នេះដល់ប្រហែលទៀតអូច្រើនណាស់មានសម័យមានថ្ងៃ10ហ្នឹងមានហៅ মাই សកុនទៅមើលអត់ মাই សកុនហ្នឹងអត់ទៅហើយ মাই សកុនតែបបាក់រោគ្នាទៅមុនទៅក្រោយមិនដឹងថាទៅរោណាបើថាទៅស្រុកគ្នាបានជួបគ្នាបើថាទៅដល់រោគ្នាបបាក់ពូនៅក្នុងហ្នឹងតែចូលទៅគឺសេវាទូរស័ព្ទហ្នឹងតែបបាក់ទេហ្មងហើយបើអ៊ីនធឺណិតវិញគឺសូន្យហ្មងអត់ដឹងថានៅក្នុងហ្នឹងគេដាក់ប្រព័ន្ធអីឆ្ងល់ដែរមើលកូនយើងមានដឹងដែរមានដឹងថានៅក្នុងហ្នឹងគេដាក់ស្អីដែរហើយបានអ៊ីនធឺណិតចូលទៅវា slow វាអត់ដើរហ្មងឆ្ងល់តែមិនដឹងវាកើតអីហើយយើងឡើងទៅលើអាជន់លើគេហ្នឹងមិនទៀបទេណាចង់ស្មើនឹងអាគីកំពុះ7ជាន់ហើយតែនៅតែអ៊ីនធឺណិត slow ទៀតប៉ែ 84K មិនសមមិញអូកបសេរីហ្មងប្រូថ្ងៃ10សៀងចន្ទធាបានលេងអត់លេងសៀងចន្ទធាគ្រាន់តែចប់ការប្រកួតហើយដោយលើថាឡើងទៅជប៉ុនទៅវឹកហាត់បន្ថែមទៀតហ៎បាទហោះទៅជប៉ុនតម្រាំមកដល់ថ្ងៃប្រកួតថ្ងៃ10ហ្នឹងបានមកវិញសៀងចន្ទធាសៀងចន្ទធាគឺដឹងតែបានលេខ 100% ហើយប៉ុន្តែអ្វីដែលគ្រូវឹករបស់កម្ពុជាយើងគាត់បានប្រាប់បើលោក Felix Deman គាត់និយាយគាត់ថាសៀងចន្ទធាគាត់ត្រូវការបបិសោតគាត់ត្រូវការបើពេលវេលាវឹកហាត់ឲ្យច្រើនជាងហ្នឹងទៀតបើទោះបីជាការប្រកួតប៉ះជាមួយនៅហុងកុងថ្ងៃនេះគាត់មិនបានជួបជម្រើសជា11ឲ្យជួបជម្រើស11អ្នកដំបូងក៏ពិតមែនបាទប៉ុន្តែការប្រកួតលើក្រោយគាត់អាចនឹងជាប់គាត់និយាយអញ្ចឹងណាព្រោះថ្ងៃប៉ះហុងកុងម្សិលមិញគឺសៀងចន្ទធារ៉េសៀវទេហូឡង់ឈ្នះអត់ប្រូយុបនឹងអាឡម៉ង់តឲ្យហូឡង់សេរូកន្លះទៀតឲ្យយុបនឹងដីអាឡម៉ង់អាថ្ងៃជួបគ្នានៅ UEFA Nation League ត
ឹកដីហូឡង់ហូឡង់ឈ្នះ 3-1 មកអាឡម៉ង់អាឡម៉ង់ឈ្នះ 1-0 វិញតែប្របាថាដែរពួកបើនិយាយទៅគឺអាឡម៉ង់ដូរកីឡាករសឹងតែទាំងអស់ហើយបើខ្ញុំលេងបើឲ្យលេងលេងហូឡង់ហើយហូឡង់ពេញសាច់ហូឡង់ឡើងជើងប្រប្រៃគិតមើលនៅ UEFA Nations League ហូឡង់លេងល្អណាស់ហូឡង់បើខ្សែការពារខាងក្រោមវិញគឺញាក់សាច់ហ្មងតែហូឡង់ស្ទើរប្រយុទ្ធបន្តិចអស់ហើយប្រយុទ្ធហូឡង់ចាប់ពី Van Persie អាចិនរ៉ូបិនចូលឌីវ៉តទៅគឺចាប់ហើយឥឡូវប្រហែលក៏ដូចខ្ញុំមែនអត់ហូឡង់បើនិយាយពីបំរើនិយាយពីប្រយុទ្ធនិយាយពីបំរើការពារវិញមួយសេតហ្មងតែស្ទើរនេះបញ្ចប់ទីចឹងឥឡូវនៅទៅសេរី Memphis Depay សេរី Ryan Babel អឺ Dre Martin ឯនោះនៅប៉ុណ្ណឹងអត់មានទេអស់លេងហើយបើថានៅចំនួនបាន Percy ហ៎ចំនួនអាចេរ៉ូបេតណែអូហូឡង់ខ្លាំងណាហូឡង់ធ្លាប់ទម្លាក់អេស្ប៉ាញក្នុងការ World Cup 2014នៅប្រេស៊ីលហេឡូប្រូ David Owen បាទហេឡូមនុស្សច្រើនសេវាខ្សោយចឹងហើយមិនបែនទេទោះបីជាមនុស្សតិចក៏សេវាខ្សោយដែរថ្ងៃបងទៅមើលការប្រពន្ធមិត្តភាពមនុស្សបានប្រមាណ 5,000 នាក់ប៉ុណ្ណឹងសេវានៅតែខ្សោយដែរហ្នឹងទីទៅគឺចូលក្នុងហ្នឹងគឺសេវាដាច់ហ្មងអត់ដើរទៅអ៊ីនធឺណិតទេហើយមតិមួយទៀតបើសម្រាប់អ្នកគ្រប់ត្រូលអានេះគឺនិយាយត្រង់ហ្មងខ្ញុំគេញផែកមួយនោះក៏គាត់ត្រូលត្រូវហើយខ្ញុំទៅគាត់ញោមគ្រប់ត្រូលគាត់ថាចំនួនអ្នកទេសនាបសោមិញគឺច្រើនមែនទែនជាពិសេសគឺការលក់សម្បត្តិចេញបាទគាត់ថាលក់សម្បត្តិហ្នឹងបើខ្ញុំគុណមើលប្រហែលប្រហែលខ្ទង់ជិត 100,000 គាត់ថាលក់សម្បត្តិទាំងខ្ញុំទាំងគេចង់ស្នើឲ្យសហព័ន្ធហ្នឹងរៀបចំអាកៅអីបំរុងហ៎អាកៅអីសម្រាប់កីឡាករសម្រាប់អឺក្រុមការងារគាត់អង្គុយនៅខាងក្នុងកីឡាឋានហ្នឹងបើឲ្យដូរហ្នឹងចេញទៅព្រោះថាវាខ្មាស់គេផងនោះក្លឹបដូចរីដងរ៉ៃដូចអីក្លឹបពាក់កណ្ដាលអាជីពអីផងគេរៀបចំកៅអីស្តង់ដារឡើងស្អាតហ្មងហើយយើងសហព័ន្ធបាល់ទាត់ទាំងមូលបើគូថាបដូរកៅអីហ្នឹងចេញអាហ្នឹងវាជាអាចជាមុខមាត់របស់យើងផងហើយណាមួយមើលទៅវាស្តង់ដារដូចគេដូចឯងផងឥឡូវបងប្អូនគ្រប់ត្រូលឯងរឿងកៅអីអង្គុយសម្រាប់កីឡាករបំរុងហ្នឹងខ្ញុំជឿថាសហព័ន្ធប្រហែលជាគាត់រជិតចង់រៀបចំហើយគាត់ថាមិនទាន់ធ្វើតែបើយើងជួយជំរុញជួយអឺដាស់តឿនគាត់តិចទៅប្រហែលជាគាត់លឿនហើយមកទៅណាប្រហែលជាគាត់លឿនហើយគាត់នឹងលក់សបតថ្ងៃប៉ាហុងកុងម្សិលមិញនឹងលក់សបតថ្ងៃប៉ាបារ៉ែនហ្នឹងល្មមមកដូរបានអឹងអើយបើយធ្វើមកកៅអីប៉ុណ្ណឹងហ៎មិនចាំបាច់ឲ្យអ្នកគ្រប់ត្រូលឲ្យផែកអីនោះគ្នាត្រូលអានេះគាត់ណាជាការសំណូមពរដូចខ្ញុំផ្ទាល់ឲ្យដូចបងប្អូនអីចឹងណាបាទកាលោថាសហព័ន្ធគាត់មើលឃើញទៅអបាទរឿងហ្នឹងគឺគិតគូរតែគាត់ថាអត់ទាន់មានផែនការអីឬក៏ថាវិការណាមួយតម្លាក់មកដើម្បីផ្លាស់ប្ដូរអីចឹងអញ្ចឹងគឺចាំមើលកាលោថាក្នុងឆ្នាំហ្នឹងអីសហព័ន្ធបាទទាត់កម្ពុជាយើងគាត់មានការរៀបចំព្រោះថាគាត់សហព័ន្ធបានរៀបចំហើយឲ្យបន្ទប់ផ្លាស់សម្លៀកបំពាក់បាទសម្រាប់កីឡាករគឺគាត់រៀបចំតាមស្តង់ដារឲ្យតែនៅអាកៅអីហ្នឹងបាទនៅអាកៅអីអង្គុយសម្រាប់កីឡាករបរងហ្នឹងអាហ្នឹងជឿជាក់ថាបើសហព័ន្ធគាត់នឹងបាទផ្លាស់ប្ដូរនៅត្រង់ហ្នឹងមួយចំណុចបន្ថែមទៀតអូបាទបងប្អូននេះគាត់គ្រប់ត្រូលហ្នឹងហើយបាទបងប្អូននេះគាត់ថាគាត់គ្រប់ត្រូលឲ្យដូរកៅអីហ្នឹងចេញទៅមិនឯណាបើតាំងសហព័ន្ធថាឥឡូវខ្វះថាវិការ
ហើយត្រូវការឲ្យបងប្អូនបាទអ្នកគ្រប់ត្រួតជួយមកមិនបាច់ច្រើនទេតែម្នាក់តែម្នាក់តែ4000បានហើយមកតលាក់កងមកបាទឲ្យលេខកងពីសហព័ន្ធមកបើថាខ្ញុំនៅនឹងបងប្អូនអ្នកគ្រប់ត្រួតមិនជួយទេនិយាយទៅគឺខ្ញុំសុខចិត្តកោសក់ចូលហ្គេមហ្មងខ្ញុំអាចថាមុនគេផងបើថាឲ្យតែថាមានរឿងអញ្ចឹងកើតឡើងបើថាសហព័ន្ធថាឥឡូវត្រូវការបងប្អូនយើងបើជួយបាទដើម្បីផ្លាស់ប្ដូរកៅអីហ្នឹងបើតែខ្ញុំជឿជឿថាសហព័ន្ធគាត់មិនធ្វើដល់ថាហ្នឹងទេបាទបើជឿជឿថាការងារហ្នឹងគាត់នឹងរៀបចំបាទគាត់ថាមុននឹងក្រោយថាប៉ុណ្្នឹងទេអីអារឿងកៅអីផ្សេងខ្ញុំអត់ដឹងខ្ញុំតែគាត់ថាកៅអីដែលកីឡាករបំរុងអង្គុយហ្នឹងបាទនិយាយទៅគឺសឹងតែថារាល់ការប្រកួតហីទាំងមិត្តភាពទាំងផ្លូវការដឹងតែមានអ្នករិះគន់មានអ្នកបាទចង់ឲ្យផ្លាស់ប្ដូរច្រើនមែនទែនកាក់អីនឹងតុកវេទិកាពេលសម្ភារក៏ត្រូវដូរដែរប្រូមែនតើការប្រគួតស្តង់ដាប៉ុណ្ណានៃគូណាទៅរៀបចំមើលទៅឲ្យវាស្តង់ដាតាមលក្ខណៈរបស់គេរបស់អន្តរជាតិអីទៅដែរអស់ប្រមាណអរេប្រូសា3អីចេះតែនិយាយមកឡើងមែនជេអីចុយមកឥឡូវហ្នឹង